រីករាយណាស់ជួបអ្នកនៅទីនេះជនបរទេសផឹកស្រាទំពាំងបាយជូរញ៉ាំត្រីនិងសៀខ្វីអង់គ្លេសត្រីបំពងនិងអំដំឡូងបំពងមានរសជាតិដូចស្រុកអង់គ្លេសស្រាបៀរទាំងនេះសុទ្ធតែមកពីអង់គ្លេសយើងរៀបចំត្រីបំពងនិងដំឡូងបំពងឆ្ងាញ់ណាស់គាត់ជាថៅកែឈិនជាជនជាតិអង់គ្លេសពិតពិតក្នុងចង្ក្រានភោជនីយដ្ឋានគាត់បង្រៀនថៅកែស្រីឲ្យចេះធ្វើម្ហូបបំពងត្រីពិតពិតម្សៅដែលពួកគេយកមកបំពងត្រីគឺដាក់ជាមួយស្រាបៀរបំពងត្រីពិតពិតរបស់អង់គ្លេសគឺដាក់ស្រាបៀរមិនមែនទឹកទេចិត្តរឹងពឹងធ្វើម្ហូបអង់គ្លេសទឹកជ្រលក់ក៏ដូចគ្នាដែរລະបបសណ្ដែកញ៉ាំជាមួយដំឡូងបំពងត្រីចាក់ទឹកជ្រលក់នេះដែលនៅអង់គ្លេសទៅមាននេះជាទឹកជ្រលក់ជាញងវងបាទនេះគឺគាត់ត្រូវធ្វើប្រែមែនទែនបាទការងារគាត់ជាវិស្វករឆេងឧស្សាហ៍ទៅហោះមកទូទាំងប្រទេសប៉ុន្មានឆ្នាំមុនគាត់ស្គាល់នៅសន្តាគារតៃវ៉ាន់ស្គាល់នារីនៅតៃវ៉ាន់ដែលធ្វើការនៅទីនោះ3ថ្ងៃសោះអ្នកទាំងពីរក៏ស្នេហាគ្នាក្រោយមករៀបការរស់នៅតៃវ៉ាន់ចង់ទៅនៅស្រុកអង់គ្លេសវិញទេអត់ទេពួកគេមានសុភមង្គលល្អហើយបានកូនភ្លូប្រុសស្រីមួយគូប្តីប្រពន្ធពលកូនម្នាក់មួយពិតជាល្អមែនថាបមួយថាបមួយសិតមិនបោះបង់ការងារវិស្វករក្នុងមួយឆ្នាំនៅបរទេស3ខែក្រៅពីនេះនៅតៃវ៉ាន់ពីព្រោះអ្នកស្រុកគាត់ក៏គិតថាបើកហាងនៅតៃចុងក្នុងភោជនីយដ្ឋាននេះគឺម៉ូតអង់គ្លេសរសជាតិអង់គ្លេសគាត់ចូលទៅក្នុងហាងក៏ដូចជាដល់អង់គ្លេសដែរនេះគឺជាអង់គ្លេសរបស់ខ្ញុំនៅតៃវ៉ាន់ស្ាយកាត់មកពីចម្ងាយដើម្បីស្នេហ៍ជនអង់គ្លេសខ្លាយជាកូនប្រសាតៃវ៉ាន់នៅតៃវ៉ាន់មានប្រពន្ធសម្លាញ់មានកូនភ្លូ2តៃវ៉ាន់ខ្លាយជាផ្ទះរបស់គាត់ហើយ